បាទនិយាយពីអារ៉ាប់1មូលគឺខ្ញុំទិញច្រើនណាស់តែអានេះគឺវាធំហើយធ្ងន់ទៀតហើយវាមានកន្លែងភ្លើងហ្នឹងហើយភ្លើងវានេះនៅពេលដែលយើងបើកទៅនេះវាលោតហ្នឹងវាលោតបិទបើកឃើញអត់មាន1 2 3 4 4ហ្នឹងហើយអានេះយើងវាយ auto យកតែម្ដងឃើញទេមុខខាំហ្នឹងហើយហើយអានេះយើងយើងចុចវាហ្នឹងហើយខ្ញុំមិនផ្សាយនៅឆ្កាំទេដោយសារខ្ញុំទិញទៅយើងទិញអាក្រោយហ្នឹងទិញនៅតូបនេះមានមួយយ៉ាងឯតែហើយក្នុងសាកវាវាមានអាកន្លែងនេះកន្លែងនេះមួយហើយដោតជាមួយនឹងអាឌុយទូរស័ព្ទយើងអាអាទូរស័ព្ទរៀងចាស់ដែរដូចមិនដូចអាសបោដូចយើងទេគេហៅតាក់ស៊ីអីខ្ញុំភ្លេចដែរតែដោតដូចទូរស័ព្ទរបស់យើងដែរដូចពួកអាទូរស័ព្ទ Oppo អាស៊េរីទឹមចេញហ្នឹងហើយខាងសាកវាហើយវាមានកម្មមានអីតំណែងតាហើយធ្ងន់ទៀតអ្នកគ្នាហើយអានេះប្រើយូរហើយងាយអស់ភ្លើងទេហើយធ្ងន់ហ្នឹងហើយធ្ងន់ណាស់ខ្ញុំទិញអាមុនស្រាហ្នឹងខូចបាត់ហើយអានោះខ្ញុំចូលច្រឡំអូខ្ញុំភ្លេចដកចូលយកតភ្លឺខូចបាត់ហើយបាទមានប៉ុណ្ណឹង OK។